សួស្តីបងប្អូនសួស្តីសួស្តីហើយដំណើរនិយាយវិញអីគេចាំវិញនេះក៏មានដៃជំរាបសួរបងប្អូនចាជំរាបសួរជំរាបសួរបងប្អូនថ្ងៃនេះថ្ងៃបិណ្ឌមួយអញ្ចឹងខ្ញុំត្រូវឆ្លៀតពេលទៅវត្តទីព្រោះតើអត់ទៅបានទេព្រោះខ្ញុំអត់មានឪពុកម្ដាយហើយជារៀងរាល់ឆ្នាំមិនថាកាលពីឪពុកម្ដាយខ្ញុំនៅឬមួយក៏មិននៅអីអញ្ចឹងហើយក្បិនមួយខ្ញុំត្រូវទៅវត្តអញ្ចឹងណាបងប្អូនដោយសារខ្ញុំអត់ស្រួលខ្លួនអញ្ចឹងទៅយប់មិញនឹងខ្ញុំថាអត់បានទៅវត្តទេតែពេលបានទៅវត្តបងប្អូនហើយខ្ញុំនិយាយបងប្អូនអ្នកខ្លះគឺថាគាត់មិនជឿទេប៉ុន្តែអ្នកខ្លះទៅក៏គេហៅយាថាមិនជឿគំប្រមាទណាបងប្អូនចាដល់ទៅក៏អត់បានទេខ្ញុំត្រូវតែឆ្លៀតខ្ញុំត្រូវតែឆ្លៀតទៅវត្តលុយសន្សំចាំមានមានអីអត់ទៅមកឈឺទៅមកអាមួយនេះវាយកមកវាដាក់กระดาษជូតមុខចេះហើយអូនមានដឹងថាក៏ប្រាប់វាយកគ្រឿងពេជ្រមកណាអូនអត់បានពាក់ទៅខ្សែកនឹងនៅណាណីទីនេះក៏ខ្សែកអូនខ្សែកមួយណាចាញ់ក្នុងកបមកទៅអូនមើលសិនខ្ញុំធ្វើឈ្លៀតទៅវត្តបងប្អូនហើយដោះស្រោមសុំពេទ្យទៅវត្តបានមិនតែឥឡូវនេះវានៅងាញាក់ងាញាក់អូសុនជាបាក់តិចតិចឆ្លៀតព្រោះយើងអត់មានម៉ែអត់មានឪដល់ពេលទៅអើយតបុនខ្ញុំម្ដងម្ដងត្រូវតែពួកគាត់ចាំយើងនៅវត្តណាបងប្អូនយើងគាត់ទៅគឺអាការទេពីខ្ញុំមិនគួរសាផងបងប្អូនណូមិនទៅទៅចឹងសុំពេទ្យមកវត្តឈឹងយូរទៅខ្ញុំមកខ្ញុំគ្រាន់តែវិចុកចុកកន្លែងស្គូណោះកន្លែងយើងអូកន្លែងនេះខ້ອຍមានតើដែរតើយើងបញ្ញាប់ទៅវត្តខ្លះតាន់ទៅពីវត្តផងបងប្អូនខ្ញុំទៅ
ទៅពីហើយយើងទៅបាយខ្លួនសិនពុះប្តីឈោងនេះដល់ហើយដល់ទៅពុះអាបានថ្ងៃបានថ្ងៃអត់អត់មានទេខាងនោះមានមិនមានអូនឈោងហ្នឹងឲ្យគាត់ចូលមកតិចណាអីកុំគាត់ចូលមកតិចណាគឺយើងយកប្រដាប់បាំងថ្ងៃតិចចាយគូអរស្រឡាញ់អរគុណអរគុណអរគុណទាំងពួកទាំងអស់នេះបញ្ជាក់ឲ្យឃើញពីការតស៊ូហើយនៅការព្យាយាមផងខ្ញុំទៅកាន់ដំណើរជាចៃខ្ញុំហើយខ្ញុំជឿថាសកម្មភាពផងខ្ញុំនឹងធ្វើឲ្យពួកគាត់គេហៅថារឹតតែមានកម្លាំងចិត្តដោយសារខ្ញុំគឺខ្ញុំអត់ទុកដំណើរជាចៃខ្ញុំរូបណាចោលទេហើយមួយទិញទៀតគឺទីផ្សារយើងកំពុងតបុំតែពេលយើងកំពុងតែមានសកម្មភាពទីផ្សារអញ្ចឹងគឺយើងទៅមុខគឺយើងទៅហ្មងខ្ញុំអត់បកគ្រួយទេចំពោះខ្ញុំគឺដាក់អត់បកគ្រួយសេរ៉ូមកំតិចមាសអាចលាយជាមួយនឹងអាចលាយជាមួយនឹងលេបការឈូសបានអត់ចាយសេរ៉ូមកំតិចនេះអាចលេបលាយជាមួយនឹងលេបការឈូសបានអត់ចាយតោះតោះតោះទៅជាសុទ្ធមិនចាំយូរមែនសាច់ដែរវិញឡើងក្រអូបហ្មងចាចាអូនចាអរគុណច្រើនអូនចាលេចូលច្បាស់យើងគឺសាច់ក្រអូបហ៎បងប្អូនចាលេចូលច្បាស់យើងគឺសាច់ក្រអូបមែនតើចាហើយតនីពីគុណភាពតនីតែម្ដងមានលាបអីណាបងប្អូនខ្ញុំលាបតែ sunscreen ចេញថ្មីនេះ sunscreen ហើយនឹង BB cream ចេញថ្មីផងខ្ញុំយល់អត់ទេមែនអូនអូណៃឡើងដូចឆាក់មែនណៃឡើងដូចឆាក់មែនសបាយសបាយចង់ងាប់ណែខ្លះគេលេងយូរជាងចាយទៀតបើតែចាយពេលហ្នឹងចាយពុងឈឺចាយពុងឈឺអ្ហ៎ចាយពាក់អាវក្រហមមកអូអូស្អីស្អាតពាក់អាវក្រហមហើយអ្នកផ្ទះហូពីនេះទៅមិនលឺអូនអ្នកផ្ទះហូពីនេះទៅមិនលឺគេយកភ្លាមភ្លាមនៅក្នុងជាមួយថ្ងៃក្រោយជាមួយអ៊ីវិនថ្ងៃក្រោយលេងបានរៀងយូរចឹងតិចបានសុបាយអូញាក់សាច់ហ្មងនិយាយពីថាសុបាយពេលហ្នឹងហ្មងចាយអូយបងស្ដាយស្អីខ្លួនឯងមើលបងស្ដាយត្រង់ថាបងឈឺហ៎ពេលហ្នឹងហ៎ចាក់ថ្នាំបុកថ្នាំដបសាហាវណាឈឺប៉ុន្តែនិយាយថាអូធំតទៅចប់កម្មវិធីថ្ងៃទី1បានដើរមកជួយលក់តំណាងចាយបានដើរគ្រប់ស្តង់
ថ្ងៃទី2គ្រាន់តែបានតដាបានអត់បាននៅជួយលក់ទេទៅដល់ទៅដល់ក្នុងស្តង់ភ្លាមទៅដល់ក្នុងស្តង់ព្រាមឡើងកម្មវិធីបិទកម្មវិធីអញ្ចឹងឥឡូវនេះសូមណែនាំបងប្អូនចាជាមួយនឹងឈុតកូនភ្លោះផងយើងគឺកំពុងតែផ្ទុះទីផ្សារខ្លាំងមែនតើហើយជាមួយនឹងតើយើងគឺផលិតផលយើងកំពុងតែផ្ទុះទីផ្សារខ្លាំងអ្វីដែលសំខាន់ហ្នឹងគឺថាយើងទីផ្សារយើងគឺបើកសេរីតែម្ដងបើកសេរីហើយអ្វីដែលសំខាន់ហ្នឹងគឺថាផ្ទុះខ្លាំងហ្មងបងប្អូនចាផ្ទុះខ្លាំងមែនតើនេះឆ្លៀបទៅវត្តឆ្លៀបទៅវត្តទៅវត្តហើយបងមកវិញចូលពេទ្យវិញនេះទៅវត្តឆ្លៀបខោកីឡានេះបងប្អូនមើលនេះជាខោកីឡាទៅវត្តហើយសំខាន់ឲ្យបានឲ្យសោះចាំថាសំខាន់ឲ្យចិត្តយើងជ្រះថ្លាបងប្អូនហ្នឹងហើយចែដល់ណាមិនក៏អីដែរខ្ញុំបាញ់គឺសញ្ញាបាត់ឲ្យចែថានុម៉ូតូណាឥឡូវអត់មានលុយចែគិតជាមួយខ្ញុំមិនហើយណាខ្ញុំឥឡូវអត់មានលុយចាយគិតជាមួយខ្ញុំមិនហើយអត់មានលុយចាយអូនខំរកលុយតើអូនបងអញឲ្យខ្ញុំទៅគិតមិនជីវិតអូនឯងអូនឯងត្រូវគិតខ្លួនឯងដល់ពេលជីវិតអូនឯងអូនឯងឲ្យអ្នកដតីជួយគិតឲ្យគេជួយគិតអូនមិនកើតទោះជាគេជួយគិតអូនកើតក៏អូននៅតែអត់លុយចាយដដែលដែរពីព្រួយគេតើតើអូនឯងអនុវត្តមិនអូនបានលុយអូនឯងមើលបងបងកំពុងដេកពេទ្យណាបងឈឺតែបងត្រូវធ្វើសកម្មភាពគ្រប់សកម្មភាពទាំងអស់នៅពេទ្យក៏បងឡាយលក់អីវ៉ាន់ដែរនៅពេទ្យក៏ឡាយលក់អីវ៉ាន់ឥឡូវនេះដល់ថ្នាក់បងទៅវត្តបងសុំពេទ្យមកវត្តអស់ណានេះនៅប៉ង់សំងស្រោមឡើយនៅរមស្រោមណៃឃើញហ៎ទៅដល់វត្តទៅដល់វត្តហើយមកពីវត្តទៅគេងពេទ្យវិញដល់ណាដោយសារបងដើរអត់ទាន់សូវស្រួលកន្លែងហ្នឹងអញ្ចឹងទៅវានៅឈឺឡើយពេលហ្នឹងទៅយើងក៏ទៅណានឹងចែស្អាតម៉េចទៅវត្តអូនអើយទៅវត្តអត់ស្អាតទេនិយាយទៅអត់មានលាបអីទេនេះនេះទៅក្រែមួយគត់ហើយនឹងលាបសាន់ស្គ្រីមនឹងណោះបានផាត់មុខផាត់អីទេចូលវត្តនេះពាក់ម៉ាស់ហើយមិនស្អួរព្រោះដោយសារយើងអត់ស្រួលខ្លួនណោះចេញពីពេទ្យមកមិនតន់ចេញពីពេទ្យទេសុំពេទ្យចេញបានប្រហែលជាម៉ានាទីហ្នឹងអូម៉ានម៉ោងអូនទៅតោះមកហូចទឹកអីស្រួលណាបងប្អូននេះចាសាច់ឡើងស្ងួតស្នាមចោះចង់មកសង្ឃឹមបងប្អូនដែលគាត់ចង់រស់ស៊ីជាមួយនឹងខ្ញុំណាបងប្អូនចាចូលជាតំណាងចៃចាយបងប្អូនឃើញហើយចាសុខឥឡូវយើងពិបាកហូរលុយណាស់អញ្ចឹងបើសិនជាយើងយកដើមទុនតិចតួចផងយើងយកទៅដាក់ដើមទុនខុសយើងរស់ស៊ីខុសយើងអាចនឹងខាតបងប្អូនចារស់ស៊ីខុសអាចនឹងខាតអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានអាជីវកម្មមួយដែលច្បាស់លាស់ចង់ចំណាយដើមទុនចាប់ពី100ដុល្លារហ្នឹងខ្ញុំសំដៅទៅលើបងប្អូននៃគាត់អត់ទាន់មានមុខរបរច្បាស់លាស់ក៏ដូចជាកម្មករកម្មការិនីដែលគាត់ចង់បន្ថែមជាមួយនឹងប្រាក់ចំណូលអញ្ចឹងខ្ញុំនិយាយនេះគឺដោយសារបទពិសោធន៍កន្លងមកគឺយើងជោគជ័យច្រើននៅក្នុងការ
យើងជោគជ័យច្រើននៅក្នុងការដែលយើងបង្រៀនពួកគាត់ឲ្យចេះរកលុយបង្រៀនពួកគាត់ឲ្យចេះរកលុយណាបងប្អូនហ៎ដល់មកញ៉ាំឆ្នាំទៀតគេថាមក10ឯងប្តីបងប្អូនដាក់មកវិញអឺបងមកចូលអូនបងកាវិញនៅស៊ីសៀងស៊ីសៀងវិញនៅស៊ីសៀងអញ្ចឹងខ្ញុំមកសុំតប៉ែតមកវត្តមកផ្លែនអូបងប្អូននឹងនិយាយរឿងមួយយុគមិញខ្ញុំថាខ្ញុំអត់បានទៅវត្តទេបងប្អូនខ្ញុំក៏ហាមខ្ញុំអត់ឲ្យទៅដែរព្រោះដោយសារខ្ញុំឈឺខ្ញុំនៅគេងប៉ែតឡើយដល់ពេលខ្ញុំទៅទៅយើងអត់ស្រួលមែនចាដល់ពេលឲ្យក៏សម្រេចចិត្តថាអត់ទៅបងប្អូនហើយយល់សោះយល់សពឃើញសត្វអ្នកចាំដល់ពេលខ្ញុំទៅថាអូការរៀនខ្ញុំត្រូវទៅវត្តអញ្ចឹងតែត្រូវទៅវត្តនឹងអញ្ចឹងបើប្រាប់បងប្អូនថាពិតពិតបងប្អូនមានពិតមែនណាចាបារមីទៅវត្តទៅវត្តដល់ណាអូនអទៅវត្តដែលខ្ញុំធ្លាប់ទៅនិយាយទៅវត្តដូនតាហ្មងគឺនៅប្រសិទ្ធលើបងនៅវត្តភ្នំប្រសិទ្ធលើគឺខ្ញុំទៅតែវត្តនឹងទេនិយាយទៅកម្មវិធីបុណ្យអីចារគឺខ្ញុំទៅតែវត្តនឹងវត្តនឹងគឺវត្តភ្នំប្រសិទ្ធនៅលើឆាប់ជីអូនចាបងចាឥឡូវនឹងវានៅយើងធន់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 ពោះចុះក្រោមអញ្ចឹងណាយកមិញនឹងសារលោកខែក៏មិនសារនៅពេទ្យដែរបងអូនសារលោកខែនឹងក៏មិនសារនៅពេទ្យដែរអរគុណអរគុណបងប្អូនអរគុណចា៎ដោយសារយើងប្រជ័យនៅក្នុងការដាក់ baby ចា៎អរគុណច្រើនអរគុណប្រឹងបងប្អូនទៅប្រឹងប្រឹងតតានេះសង្ឃឹមថាតាក្រោយយើងនឹងថែគ្រូនៅបានល្អជាងនឹងចឹងសម្រាប់បងប្អូនឯគាត់ចង់បានឈុតកូនភ្លោះណាបងណាចាបងប្អូនឯគាត់ចង់បានឈុតកូនភ្លោះគាត់អាចទិញពីតំណែងចាយចាយខ្ញុំបានបងប្អូនឯគាត់ចង់ចូលរស់ស៊ីជាមួយខ្ញុំក៏អាចចូលបាននៅតាមរយៈតំណែងចាយចាយអញ្ចឹងណាមួយទៀតបងប្អូនសម្រាប់បងប្អូនមួយចំនួនដែលគាត់ចង់បានស្បែកមុខស្អាតទៅបងប្អូនណាចានេះ
បាត់មុនបាត់ជាប់មួយឆ្នាំចាលេបាត់មុនបាត់ជាប់មួយឆ្នាំហើយចំពោះអ្នកដែលគាត់ទិញផលិតផលតតតាមគ្នាអីចឹងទៅឬមួយគាត់ប្រើតផលិតផលដដែលគាត់អាចនឹងមានផលិតផលដដែលហើយអាចនឹងចាប់ជាងពីមុនមកទៀតនេះខ្ញុំគ្រាន់តែជំរាបថ្ងតែម្ដងព្រោះអ្វីយើងកាន់តែទៅមុខកាសកាយើងផ្លាស់ប្ដូរចឹងសម្រាប់បងប្អូនគាត់ចង់បានចាជាមួយនឹងស្បែកមួយគាត់ស្អាតរហូតឬមួយក៏គាត់ចង់ឲ្យស្បែកមួយគាត់ស្អាតរហូតអញ្ចឹងទៅគាត់ត្រូវថែគាត់ត្រូវផ្លាស់ប្ដូរផលិតផលក៏ដូចជាគាត់ត្រូវពិនិត្យស្បែកមួយគាត់ឲ្យបានទៀងទាត់អញ្ចឹងណាបងប្អូនចាត្រូវមើលពីព្រួយគេកុំប្រហែសខ្ញុំហ្នឹងនិយាយទៅមនុស្សខ្ញុំគឺតាំងពីដើមមកតែម្ដងអាយុ10ឆ្នាំរហូតដល់20ឆ្នាំ30ឆ្នាំគឺសាច់មុខខ្ញុំស្អាតណាខ្ញុំលាបអីតិចតួចក៏សាច់មុខខ្ញុំស្អាតដែរចឹងបងប្អូនមួយចំនួនក៏ខ្ញុំជឿថាដូចគ្នាលាបអីតែបន្តិចក៏ស្អាតដែរប៉ុន្តែអ្នកខ្លះអាចនឹងខូចមុខតាំងពីអាយុ20ឆ្នាំជាងអាចនឹងខូចមុខអញ្ចឹងខ្ញុំរីកមែនថាបើសិនជាបងប្អូនចាមានមុខស្អាតហើយក៏បងប្អូនត្រូវថែដែរអញ្ចឹងថែដោយការលាបសារ៉ូមថែដោយការចិញ្ចឹមឲ្យជាមួយនឹងឈុតកូនភ្លោះពណ៌មាសចាថែជាមួយនឹងផលិតផលយើងចាគ្រប់ប្រភេទទាំងអស់នៅក្នុង NNP គឺយើងមានច្រើនណាស់បងប្អូនចាគឺយើងមានច្រើនមែនទែននៅក្នុងការថែរក្សាស្បែកមុខផងយើងណាបងប្អូនចាចាថាសុខភាពឲ្យបានល្អនឹងមានឱកាសក្រោយទៀតចាអរគុណអរគុណច្រើនអរគុណអរគុណនិយាយទៅដោយសារកូននឹងជាប់ហើយខ្ញុំប្រាប់បងប្អូនត្រង់មកកូននឹងគឺជាប់ប៉ុន្តែដល់ពេលយើងរវល់ពេកយកហត់ពេកយកដល់ពេលហត់ពេកចឹងទៅក៏គាត់អត់នៅចឹងណាគាត់អត់នៅមកនឹងចាយកធម្មជាតិល្អជាងបានថ្ងៃណាយកឲ្យនឹងទៅកុំឲ្យពិបាកខ្លួនចាវាមិនស្រួលទេចាអូនអូដោយសារយើងចង់បានកូនភ្លោះហ៎បើធម្មជាតិមិនងាយទេមិនងាយមានកូនភ្លោះណាដោយសារចាចង់បានកូនភ្លោះចឹងទៅបានចាទៅអញ្ចឹងណាប៉ុន្តែអត់អីទេចាំអាកាសខ້ອຍទៅតែប្រហែលជាចាប់ពីពេលនេះទៅយើងអត់ទាន់ទេតយើងចាំយកតាមធម្មជាតិសិនអញ្ចឹងណាថែសុខភាពសិនពួកលើប្តីក៏គាត់ព្យាយាមថែសុខភាពតាមពេទ្យប្រាប់ដែរពួកខ្ញុំថែទាំងអស់គ្នាអញ្ចឹងណាតែបញ្ហាវគ្គនេះវាអត់ដែរជួបប្រទេសអត់ដែរជួបប្រទេសខ្ញុំមិនដែរនិយាយទៅខ្ញុំមិនដែរមានករណីខូចកូនចឹងឯងខ្ញុំមិនដែរនិយាយឲ្យធម្មតាតាមយើងទូទៅគឺលូតកូនគេខ្ញុំមិនដែរមានចឹងណាដល់ពេលហើយករណីនេះគឺវាថ្មីសម្រាប់ខ្ញុំចឹងណាពេលនឹងយើងទៅដាក់កូនថ្ងៃម៉ាន់បើដៃ5ណោះពេលនឹងយើងទៅដាក់ថ្ងៃ5បងប្អូនទៅដាក់កូនថ្ងៃ5ត
តែពេលអញ្ចឹងទៅក៏យើងលវលរហូតអញ្ចឹងណាបងប្អូនលវលរហូតចង់បានអញ្ចឹងទៅទៅធំខ្លួនខ្លាំងចាបងគេប្រាប់ដែរនឹងគេថាអ្នកខ្លះគេដាក់កូនដែរប៉ុន្តែគឺថាគេអត់សូវមានការងារធ្វើអញ្ចឹងណាហើយគេនៅផ្ទះគេដាក់កូនអញ្ចឹងសំបីតកម្មចារគេអត់ឡើងណាកម្មចារក៏គេអត់ឡើងគេអត់ចុះគេគេនៅតែមកកន្លែងហ្មងហើយអ្នកខ្លះគឺគេប្រើខោទឹកនោមទៀតអញ្ចឹងណាគេថ្នមខ្លួនខ្លាំងមែនទែនគឺឲ្យនៅតែមកកន្លែងហ្មងហើយខ្ញុំនៅមិនកើតបងប្អូនខ្ញុំតែនេះតែនោះហើយចុះទីផ្សារបងប្អូនឃើញស្រាប់ហើយចាខ្ញុំធ្វើរហូតហើយអញ្ចឹងទៅតែអីទេមានឱកាសក្រោយទៀតគ្រាន់តែថាកូនដែលយើងដាក់ឲ្យនឹងកូនធម្មជាតិគឺខុសគ្នាចាកូនដែលយើងដាក់ឲ្យនឹងកូនធម្មជាតិហ្នឹងគឺខុសគ្នាអញ្ចឹងណាបងប្អូនចាបើកូនដែលយើងដាក់គឺយើងត្រូវថ្នមខ្លួនដោយសារគេវាត្រូវការចាប់ជាប់ស្បូនយើងទៀតអញ្ចឹងណាតែយើងអត់នេះអញ្ចឹងវាអត់ជាប់លបូតមកវាអាចនឹងធ្វើទុកម្ដាយតិចតួចខ្ញុំគិតហើយថាត្រូវហើយចាយគេឲ្យគេនឹងសម្រាប់ច្រើនថ្នមខ្លាំងណាចាចាដល់ពេលយើងរវល់អញ្ចឹងអូយបងប្អូនហើយដល់ថ្នាក់ដល់ខ្ញុំអញ្ចឹងខ្ញុំមិនអាចជួបប្រទេសហ៎លក្ខណៈថាពេលយើងចុកមកកណាត់ខោមហ្នឹងដល់ពេលយើងចុកមកកណាត់ខោមហ្នឹងទៅវាពេលខ្ញុំធំណាពេលខ្ញុំធំតទៅចប់កម្មវិធីថ្ងៃខ្ញុំទៅសោមណាខ្ញុំទៅសោមចលេងនៅកម្មវិធីពីព័ន្ធហ្នឹងបងប្អូននៅសំហាន់ហ្នឹងក៏លក្ខណៈថាក៏វាចុកដែរប៉ុន្តែយើងធំបានញ៉ាំឆ្នាំញ៉ាំអីតិចតួចអញ្ចឹងណាដល់តែពេលយប់ហ្នឹងដូចថាស្អែកឡើងកម្មវិធីខ្ញុំញាក់យកប្រៅយល់ថាយើងធំពេកណាចុកទៅដល់ពេលយើងធំពេកទៅវាទៅជាដល់ក្តៅខ្លួនទៅជាខ្លួនញាក់ខ្ញុំឡើងខុនញាក់ហ្មងដល់ពេលខុនញាក់ទៅក៏យើងបុកថ្នាំនំតែធ្វើឲ្យចប់បានកម្មវិធីយើងចប់សពគ្រប់ហើយដល់ពេលទៅកម្មវិធីពេលព្រឹកហ្នឹងទៀតក៏ញាក់នៅកន្លែងកម្មវិធីទៀតញ៉ាំទឹកទៅបងប្អូនថ្ងៃសៅឈឺដែរតែធំបានអញ្ចឹងណាមានធំបានយើងធំបានដោយសារថ្នាំតែពេលហ្នឹងដល់ពេលទៅកម្មវិធីហ្នឹងមិនចប់ហើយព្រលឹមឡើងទៀតហើយធំចែបានដល់យើងកម្មវិធីយើងចប់សពគ្រប់ទៅសារខ្លួនឯងមកនិយាយមែនទៅដល់ពេលថ្ងៃហ្នឹងថាញ៉ាំបាយញ៉ាំទឹកមួយតំណាងចាយចាយហើយគឺអត់តន់អត់មកទេព្រោះមកឲ្យបាយបានជូនទៅអស់ហើយទៅពេលចាយដល់ឯងមានណាមកពេទ្យចាក់ថ្នាំមកពេទ្យចាក់ថ្នាំហើយបន្តទៅកម្មវិធីវិញទៀតអញ្ចឹងហ្នឹងបងប្អូនតែចាក់ថ្នាំហើយទៅកម្មវិធីហ
ើយនៅក្នុងកម្មវិធីហ្នឹងញាក់ញ័រញាក់ញ័រដែរហ្នឹងឃើញខ្ញុំនិយាយខ្ញុំរត់ទៅគួយលោទេអញញ័រញាក់ញ័រដល់ស្បែកជើងចង់ណាថាអីថាទៅខ្ជិលស្អីស្អាតអីទៀតធ្វើលើឈឺអីព្រមតទៅចប់កម្មវិធីឲ្យចប់កម្មវិធីធឹងបណ្ដោយចុកយោចុកយោតែពេលហ្នឹងបងហ្នឹងអត់តន់ពេលហ្នឹងលក្ខណៈថាអត់តន់អត់តន់ធ្លាក់មកអស់ហើយណានៅឡើយគេដាក់កូនគេថ្នមខ្លួនណាគេមិនឲ្យធ្វើអីទេចែតែចែធ្វើដូចនៅធម្មតាចាបងមិនទេបងយើងនៅពេលច្រូនទៀតនៅពេលច្រូនណាបើតំការណាឲ្យពួកយើងក៏មិនទាន់ជាចាស់ហួសពេលដែរពួកយើងស្រើក្មេងៗដែរអញ្ចឹងណាបងដល់ទៅយើងនៅមានឱកាសច្រើនទៀតយល់លុយសិនសំខាន់ទីផ្សារផងយើងគឺកំពុងតែហើបឡើងអញ្ចឹងបងប្អូនចាអ្នកដែលគាត់ចង់បានជាមួយនឹងអាជីវកម្មបងប្អូនចាចង់បានជាមួយនឹងអាជីវកម្មសូមបងប្អូនចាអាចចូលរស់ពីបានជាមួយនឹងនាងខ្ញុំផ្ទាល់ចាចឹងបងប្អូននឹងនិយាយលេងមួយបងប្អូនប៉ុណ្ណឹងសិនណាចាចាំចាំពេលខ្ញុំផុសវីដេអូអស់ហើយល្ងាចនេះជួបគ្នាម្ដងទៀតនៅក្នុងកាឡាយនៅមន្ទីរពេទ្យចាណាបងប្អូនណាចាចឹងប៉ុណ្ណឹងសិនណាព្រោះទីទៀតនេះទៅមុខទីទៀតក៏យើងអត់មានសេវាដែរព្រោះខ្ញុំទៅពេទ្យទៅវត្តទៅបងប្អូនចាចឹងប៉ុណ្ណឹងសិនណាបងប្អូន